Hello everyone, welcome back to my video lesson. So today I'm going to teach you about one word which is related to the use of over, the word over. Okay, chẳng pi over ngày nay dương nương riêng pi over, over nó tràn praនៅក្នុងប្រយោគហើយយើងឃើញជារឿយៗពេលខ្លះវាមានន័យចេះពេលខ្លះវាមានន័យចុះអញ្ចឹងនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នានឹងសិក្សាពីខ្លឹមសារនៃការប្រើប្រាស់របស់ពាក្យ over អូខេជាងមើលអត្ថន័យទី1 I have lived here over 10 years for over 10 years ចឹង over កន្លែងនេះបកថាជាងជាងយើងចំណាំមកមិនបានបកថាជាងខាងក្រោយវាជាចំនួនស្អីក៏ដោយជាចំនួនឆ្នាំជាចំនួននាទីជាចំនួនសប្តាហ៍អីចឹងណាគឺជាងហើយឧទាហរណ៍ថា over 10 minutes ជាង10នាទី over 2 weeks ជាង2សប្តាហ៍ over 1 month ជាង1ខែចឹងទៅណាover 18 years old ជាង18ឆ្នាំឬក៏18ឆ្នាំជាងខ្ញុំអាយុជាង18ឆ្នាំហើយអូខេចឹងយើងមើលប្រយោគហ្នឹងយើងចំណាំវាគឺថា over នៅពីខាងមុខចំនួនណាចំនួនអញ្ចឹង over ហ្នឹងមានអត្ថន័យថាជាងអញ្ចឹងយើងមិនមែនប្រើ than ទេឃើញទេយើងប្រើ over She is over 18 years old នាងមានអាយុជាង18ហើយចុះបើថាខ្ញុំមានអាយុជាង18ហើយ I am over 18 years old He is over 20 years old អីចឹងទៅណាអូខេចូលដល់ន័យទី2ន័យទី2មានន័យថាចប់ស្មើនឹងពាក្យថា end ណាឬក៏ finished The meeting is over. The meeting is over. កិច្ចប្រជុំចប់ហើយ My life is over. ជីវិតខ្ញុំចប់ហើយ Okay. The game is over. Game ហ្នឹងចប់ហើយដែលឃើញលេង game ពេលដែលយើងលេងហើយគេដាក់ថា game over មានន័យថា game ចប់ហើយគេទៅសេជា clear ទេគេអត់ទៅសេប្រយោគពេញទេអញ្ចឹងគេប្រើពាក្យថា game over បើសេឲ្យពេញគឺ The game is over. Okay. ចឹង over ន័យទី2នេះមានន័យថាចប់ហើយអូខេ The meeting is over My school study is over ការសិក្សានៅសាកលនៅវិទ្យាល័យរបស់ខ្ញុំចប់ហើយណា over មានន័យថាចប់ន័យទី2យើងផ្គុំជាមួយពាក្យ there ឬក៏ here ចឹង over there មានន័យថាទីនោះឬក៏ម្ដុំនោះ over here ទីនេះឬក៏ម្ដុំនេះអូខេឧទាហរណ៍ I will see you over there ខ្ញុំនឹងជួបអ្នកនៅម្ដុំនោះ I will go over there ខ្ញុំនឹងទៅទីនោះអញ្ចឹង over there ទីនោះឬក៏ម្ដុំនោះឃើញទេអូខេ please come over here សូមអញ្ជើញមកនេះមកណា over here ហ្នឹងទីនេះឬក៏កន្លែងនេះអូខេម្ដុំនេះ please come over here សូមអញ្ជើញមកម្ដុំនេះមកសូមអញ្ជើញមកនេះមក He tells you over and over about this មិនបកថាជាងទេណា over and over ហ្នឹងមានន័យថាម្ដងហើយម្ដងទៀតឬក៏ថាដដែលគាត់ប្រាប់អ្នកដដែលហើយពីរឿងនេះ He tells you over and over about this problem ពេលខ្លះយើងប្រើពាក្យថា over and over again ថែមពាក្យ again ទៀតណាអញ្ចឹងយើងប្រើត្រឹមតែ over and over អញ្ចឹងបានហើយOkay, I study over and over in order to know very well. Okay, ខ្ញុំរៀនហើយរៀនទៀតម្ដងហើយម្ដងទៀតណាដដែល If you want to know how to speak English well, please repeat it over and over. សូមថាតាមម្ដងហើយម្ដងទៀតដដែល Okay អញ្ចឹងពាក្យ over and over មានន័យថា again and again ម្ដងហើយម្ដងទៀតសរុបមកវិញនៅក្នុងមេរៀននេះអ្នកទាំងអស់គ្នាសិក្សាពីខ្លឹមសារអត្ថន័យ the meaning of the usage of the word over នៅពីខាងមុខពេលវេលាមានន័យថាជាង over ដែលជាទូទៅនៅបន្ទាប់ពីកិរិយាសព្ទ to be មិនទាំងស្រុងឬក៏រហូតទេណាវានៅបន្ទាប់ពីកិរិយាសព្ទ to be ជាទូទៅមានន័យថាចប់វាមានតយទៀតណា The meeting is over Our class is over អញ្ចឹងណាចប់ហើយដល់ពេល
នៃមួយទៀតយើងយកផ្គុំជាមួយពាក្យ there និងពាក្យ here over there over here ទីនេះ over there ទីនោះនឹងមួយទៀតយើងផ្គុំជាមួយ and over មានន័យថាម្ដងហើយម្ដងទៀតឬក៏ដដែល Okay, so that's all for this video and I hope that you learn something from this video. Okay. ចឹងវីដេអូហ្នឹងមានប៉ុណ្ណឹងសង្ឃឹមថាអ្នកនឹងបានសិក្សាខ្លឹមសារនៃការប្រើប្រាស់ពាក្យ over ហើយនឹងយល់ដឹងពីការប្រើប្រាស់របស់វានឹងយកទៅប្រើប្រាស់បានត្រឹមត្រូវ Okay. So thank you for watching. See you in the next video.